រដ្ឋានអាជីវកម្មនិងចម្រាញ់រ៉ាយមាសលើកដំបូងរបស់កម្ពុជាដែលមានទីតាំងនៅតំបន់អូខ្វាវស្រុកកៅសីមាខេត្តមណ្ឌលគិរីនឹងត្រូវបើកដំណើរការជាផ្លូវការនៅថ្ងៃទី21ខែមិថុនានេះក្រោមវត្តមានបាទឯកឧត្តមរដ្ឋមន្ត្រីក្រសួងរាយនឹងធម្មពលសមិទ្ធផលជាប្រវត្តិសាស្ត្រលើកដំបូងរបស់កម្ពុជាបន្ទាប់ពីដំណើរការអណ្ដូងប្រេងកាតរោងចក្ររ៉ាយមាសលើកដំបូងមួយទៀតហើយនឹងត្រូវបើកដំណើរការជាផ្លូវការនៅថ្ងៃនេះសូមបញ្ជាក់ផងដែរថាកាលពីថ្ងៃទី10ខែមិថុនាកន្លងទៅសម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីបានបង្ហាញនូវមោទនភាពរីករាយហើយបានជម្រាបជូនជនរួមជាតិថាប្រទេសកម្ពុជាយើងជាទឹកដីសុវណ្ណភូមិដែលខណៈនេះយើងបានចាប់ផ្ដើមដំណើរការការដ្ឋានចម្រាញ់រ៉ាយមាសនៅស្រុកកៅសីមាខេត្តមណ្ឌលគិរីហើយតាមរយៈសារលិខិតផ្ញើជូនជនរួមជាតិនៅប្រលប់ថ្ងៃទី10ខែមិថុនាសម្ដេចតេជោមានប្រសាសន៍ថាកម្ពុជាដែលដូនតាយើងបានប្រសិទ្ធនាមថាទឹកដីសុវណ្ណភូមិគឺជាទឹកដីដ៏វិសិដ្ឋបំផុតព្រោះជាទឹកដីពោពេញដោយកំណប់ទ្រព្យជាច្រើនប្រភេទថ្ងៃនេះសក្ខីភាពថ្មីបានលេចចេញជារូបរាងហើយសម្ដេចបង្ហាញមោទនភាពសូមជម្រាបជូនជនរួមជាតិនៅការប្រកាសដាក់ឲ្យដំណើរការការដ្ឋានអាជីវកម្មនិងរោងចក្រចម្រាញ់រ៉ាយមាសជាលក្ខណៈឧស្សាហកម្មលើកដំបូងរបស់កម្ពុជានៅតំបន់អូខ្វាវស្រុកកៅសីមាខេត្តមណ្ឌលគិរីចាប់ពីថ្ងៃទី21ខែមិថុនាឆ្នាំ2021តទៅក្រោយពីបានសិក្សាស្រាវជ្រាវរុករកអស់រយៈពេលប្រមាណ14ឆ្នាំក្រុមហ៊ុន Renaissance Mineral Cambodia Limited ជាក្រុមហ៊ុនអូស្ត្រាលីទី1ដែលបានចាប់ផ្ដើមធ្វើអាជីវកម្មរ៉ែមាសជាលក្ខណៈឧស្សាហកម្មតាមស្តង់ដារអន្តរជាតិដោយបានផលិតចេញនៅថ្ងៃនេះជាមាសដុំពាក់កណ្ដាលសម្រាប់ដែលមានអត្រាមាស 90% តាមរយៈសមិទ្ធផលដែលបានផ្ដល់ក្រុមហ៊ុនអាចផលិតមាសសុទ្ធបានប្រមាណ3តោនក្នុងមួយឆ្នាំសម្រាប់រយៈពេល8ឆ្នាំដំបូងក្រុមហ៊ុនរំពឹងថានឹងអាចពង្រីកលទ្ធភាពអាជីវកម្មបន្ថែមទៀតក្រោយរយៈពេលដំបូងនេះជាការពិតមុននឹងឈានទៅដល់ការទទួលបាននូវសមិទ្ធផលដ៏វិសេសវិសាលនេះរាជរដ្ឋាភិបាលនិងក្រុមហ៊ុនបានពុះពៀក្នុងការសិក្សាស្រាវជ្រាវជំរករ៉ែមាសដើម្បីអាចឈានទៅដល់ការបើកអាជីវកម្មបានព្រោះត្រូវចំណាយពេលវេលានិងថវិកាជាច្រើនហើយលំបាកនៅក្នុងការវិតម្លៃលក្ខខណ្ឌសេដ្ឋកិច្ចនិងបច្ចេកទេសអាជីវកម្មធនធានរ៉ែឲ្យត្រឹមត្រូវតាមនិយមអន្តរជាតិមកដល់ពេលនេះកម្ពុជារំពឹងថាផលិតផលមាសជាលក្ខណៈឧស្សាហកម្មពីជំរករ៉ែតំបន់អូខ្វាវស្រុកកៅសីមាខេត្តមណ្ឌលគិរីនឹងផ្ដល់ផលប្រយោជន៍ជាចំណូលជាមធ្យមប្រមាណ185លានដុល្លារក្នុងមួយឆ្នាំដែលក្នុងនោះចំណូលថវិកាជាតិពីសុយសានិងសារពើពន្ធផ្សេងជាមធ្យមប្រមាណជា40លានដុល្លារក្នុងមួយឆ្នាំថវិកាទាំងនេះនឹងត្រូវបានយកទៅប្រើប្រាស់ក្នុងចរន្តថវិកាជាតិដើម្បីអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមជាមួយគ្នានឹងសក្តានុពលនេះសម្ដេចក្រាបរំលឹកផងដែរថាអាជីវកម្មរ៉ាយមាសគឺជាអាជីវកម្មដែលត្រូវការវិនិយោគប្រកបដោយវិជ្ជាជីវៈនិងបច្ចេកទេសពិតប្រាកដដោយដែលបានរៀបរាប់ពីប្រវត្តិនៃការវិនិយោគខាងលើមិនមែនគ្រប់គ្នាចេះតែអាចធ្វើការអភិវឌ្ឍបាននោះទេការដាក់ឲ្យដំណើរការឧស្សាហកម្មរ៉ាយមាសថ្ងៃនេះមិនមែនជាការប្រកាសលើកទឹកចិត្តឲ្យសាធារណជនទាំងឡាយចាប់យករបរអាជីវកម្មរ៉ាយមាសនេះឡើយព្រោះថាវាជាអាជីវកម្មដែលមានគ្រោះថ្នាក់និងហានិភ័យខ្លាំងត្រូវការដើមទុនច្រើននិងមានជំនាញពិតប្រាកដអាជីវកម្មជាលក្ខណៈប្រពៃណីដូចជាការរែងចម្រាញ់យកមាសដោយដៃជាលក្ខណៈគ្រួសារបានបាត់បង់ស្ទើរតែទាំងស្រុងទៅហើយរីឯជំរករ៉ែមាសដែលមានលក្ខណៈសមស្របសម្រាប់ការធ្វើអាជីវកម្មជាលក្ខណៈគ្រួសារក៏ពុំមានដែរទន្ទឹមនឹងនេះការធ្វើអាជីវកម្មទ្រង់ទ្រាយតូចបែបនេះបាទក៏មិនអាចផ្ដល់ផលចំណេញដល់ប្រជាពលរដ្ឋបានដែរផ្ទុយទៅវិញអាជីវកម្មប្រភេទនេះបង្កនូវផលប៉ះពាល់បរិស្ថាននិងគ្រោះថ្នាក់ផ្សេងទៀតផងដូច្នេះសម្ដេចយកឱកាសនេះអំពាវនាវសូមឲ្យបងប្អូនជនរួមជាតិយើងលះបង់នៅបំណងចង់ធ្វើអាជីវកម្មរ៉ាយមាសជាលក្ខណៈគ្រួសារឬជាលក្ខណៈខ្នាតតូចបន្តទៅទៀតស្របជាមួយនឹងការចាប់ផ្ដើមនៃអាជីវកម្មរ៉ាយមាសខ្នាតឧស្សាហកម្មតាមស្តង់ដារអន្តរជាតិជាលើកដំបូងនៅកម្ពុជាប្រតិបត្តិការធនធានរ៉ែនៅតំបន់អូខ្វាវនឹងបង្កើតបានជាគំរូមួយសម្រាប់នាំមុខទៅដល់ការធ្វើអាជីវកម្មធនធានរ៉ែដទៃទៀតស្របតាមគោលការណ៍អភិវឌ្ឍប្រកបដោយចីរភាពការចាប់ផ្ដើមនេះបានបញ្ជាក់យ៉ាងច្បាស់ថា
កិច្ចខិតខំប្រឹងប្រែងរបស់យើងនាពេលកន្លងមកនៅក្នុងវិស័យរ៉ែពិតជាអាចទាញយកធនធានធម្មជាតិក្រោមដីមកបម្រើឲ្យការអភិវឌ្ឍសេដ្ឋកិច្ចសង្គមជាតិយើងបានដោយទទួលខុសត្រូវខ្ពស់ទៅលើការការពារផលប្រយោជន៍បរិស្ថាននិងសង្គមបណ្ដាក្រុមហ៊ុនរ៉ែទាំងអស់នឹងត្រូវជំរុញឲ្យប្រើប្រាស់គំរូនៃការអភិវឌ្ឍប្រកបទៅដោយការទទួលខុសត្រូវបែបនេះនៅដំណាក់កាលនៃប្រតិបត្តិការរបស់ខ្លួនបាទនេះជាការប្រកាសបាទជាផ្លូវការហើយនៅការបាទអាជីវកម្មរ៉ែអាជីវកម្មចម្រាញ់រ៉ែមាសលើកដំបូងរបស់កម្ពុជាជាប្រវត្តិសាស្ត្រហើយដែលយើងបានចាប់ផ្ដើមនៅក្នុងឱកាសនៃថ្ងៃនេះផងដែរ